iSwatch ជាម៉ាកនាឡិកាដៃលំដាប់ថ្នាក់អន្តរជាតិនិងលក់ដាច់ជាងគេទូទាំងពិភពលោកនាំចូលនិងចែកចាយប្រៃមុខដល់ក្រុមហ៊ុន Watch Empire Co. Ltd.